លោកអញ្ញាស្រីយ៉ាន់ថនបានសន្យាថានឹងធ្វើរឿងនេះឲ្យតៃធីហ្គោអាចទៅប្រកួតនៅ UFC ដើម្បីផ្សព្វផ្សាយគុណខ្មែរពិតមែនថ្មីៗនេះអ្នកបដាល់ជនជាតិប្រេស៊ីលសញ្ជាតិខ្មែរកឡាករសានចន្ទរតិគុណឬប្រិមិត្តស្គាល់ថាជាធីហ្គោថៃសារ៉ាហាក់មានរឿងរកម្មរកោសច្រើនជុំវិញការបស្នាក់នៅក្នុងទឹកដីនៃប្រទេសកម្ពុជាកឡាករសានចន្ទរតិគុណបានប្រកាសជ្រើសរើសអំពីបញ្ហាវិបត្តិសេដ្ឋកិច្ចរបស់ខ្លួនបន្ទាប់ពីគាត់បានចាក់ចេញពីប្រទេសថៃហើយបានមកបើកក្លឹបបដាល់មួយនៅក្នុងប្រទេសកម្ពុជាហើយទន្ទឹមនឹងនេះគាត់ក៏បានប្រកាសសុំជំនួយលើកឲ្យសង្គមមួយលើកជា2លើកផងដែរដើម្បីទប់ទល់នឹងបញ្ហាសេដ្ឋកិច្ចរបស់ខ្លួនដែលកំពុងតែប្រឈមមុខយ៉ាងណាក៏ដោយក្នុងការមករស់នៅប្រទេសកម្ពុជានិងការទទួលបានសិទ្ធិខ្មែរបែបនេះសានចន្ទរតិគុណក៏បានសាងគុណសម្បត្តិជាច្រើនផងដែរចំពោះការជួយផ្សព្វផ្សាយអំពីគុណខ្មែររបស់យើងខណៈនៅថ្ងៃប្រហោះទី27នេះសានចន្ទរតិគុណស្រាប់តែបានបង្ហោះសារមួយដែលគួរចាប់អារម្មណ៍ថាគាត់គឺចង់ចេញទៅប្រទេសសហរដ្ឋអាមេរិកក្នុងគោលបំណងដើម្បីផ្សព្វផ្សាយគុណខ្មែរដោយគាត់ស្នើសុំចូលប្រកួតក្នុងស្ថាប័ន UFC ដែលជាស្ថាប័នលំដាប់ពិភពលោកដ៏ធំមួយក្នុងនាមគាត់គឺជាកីឡាករវិញ្ញាគុណខ្មែរម្នាក់យ៉ាងណាមិញសានចន្ទរតិគុណក៏បានបញ្ជាក់ថាឥឡូវនេះគាត់គឺមិនទាន់មានថវិកាគ្រប់គ្រាន់ទេហើយគាត់ក៏កំពុងស្វែងរកអ្នកជួយបឋមផងដែរប៉ុន្តែគាត់គឺមិនទាន់ទទួលបានឡើយក្រោយការបង្ហោះនេះរួចលោកអញ្ញាស្រីយ៉ាន់ថនស្រាប់តែបានឆ្លើយតបភ្លាមៗថាបើអ្នកបានទៅប្រកួតតំណាងនៅ UFC តំណាងឲ្យគុណខ្មែរពិតមែនខ្ញុំធានាថានឹងរក sponsor ឲ្យអ្នក 100% នេះគឺជាការសន្យាមួយរបស់លោកអញ្ញាស្រីយ៉ាន់ថនដូច្នេះឲ្យតែធីហ្គោឬសានចន្ទរតិគុណអាចទៅប្រកួតតំណាងគុណខ្មែរក្នុងកម្មវិធី UFC ពិតមែននោះលោកនឹងជួយរក sponsor 100% ដើម្បីឧបត្ថម្ភទៅលើកីឡាករប្រេស៊ីលសញ្ជាតិខ្មែររូបនេះសម្រាប់ប្រិយមិត្តចូលចិត្តតាមដានព័ត៌មានបាល់កីឡាសូមកុំភ្លេចចុច Subscribe ឆានែល YouTube កីឡាថប់និងចុច Like Page ទំព័រ Facebook កីឡាថប់ផងដែរហើយសម្រាប់ប្រិយមិត្តដែលកំពុងទស្សនាវីដេអូនេះកុំភ្លេចចុច Follow ដើម្បីទទួលបានព័ត៌មានបន្ថែមទៀត